អ៊ុយក្រែនអះអាងថាប្រទេសជាជាតិទំរីកងទ័ពជាមួយនឹងកងទ័ពរុស្ស៊ីនៅអ៊ុយក្រែនខណៈដែលរុស្ស៊ីជ្រើសរើសប្រជាជនអាហ្វ្រិកដើម្បីមកផលិតដ្រូនឲ្យពួកគេប្រើប្រាស់ទាំងមន្ត្រីជាន់ខ្ពស់នៃទីក្រុងកេវនិងក្រុងសេអ៊ូលលើកឡើងដូចគ្នាថាវិស្វករយោធាកូរ៉េខាងជើងត្រូវបានដាក់ពង្រាយដើម្បីជួយរុស្ស៊ីតម្រង់គោលដៅមកកាន់អ៊ុយក្រែនដោយប្រើប្រាស់មីស៊ីលផ្លោងរបស់កូរ៉េខាងជើងទៀតផងហើយពួកគេកំពុងប្រតិបត្តិការនៅតំបន់កាន់កាប់របស់អ៊ុយក្រែនមានជនជាតិកូរ៉េខាងជើងរាប់សិបនាក់ឯណោះនៅពីក្រោយជួររបស់កងទ័ពរុស្ស៊ីដែលកំពុងតែប្រយុទ្ធហើយពួកគេគឺជាក្រុមនៃប្រព័ន្ធការពារពួកគេគឺជាអ្នកជំនាញនៅក្នុងការប្រើប្រាស់មីស៊ីល KN-23 នេះបើតាមប្រភពមួយរបស់ប្រទេសអ៊ុយក្រែនប្រាប់កាន់សារព័ត៌មាន The Guardian លោកគឹមជងុនមេដឹកនាំកូរ៉េខាងជើងកាលពីឆ្នាំមុននេះបានធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសរុស្ស៊ីសម្រាប់កិច្ចប្រជុំកម្ពុជាជាមួយនឹងលោក Vladimir Putin មេដឹកនាំទាំងពីរនិយាយគ្នាអំពីការពង្រឹងទំនាក់ទំនងរបស់ពួកគេឲ្យកាន់តែស៊ីជម្រៅហើយមានកិច្ចព្រមព្រៀងអាវុធសម្ងាត់ទៀតផងការដឹកជញ្ជូនក្របព្រំសិលរបស់ក្រុងឈុងយ៉ាងគឺផ្ដល់នូវសារៈសំខាន់នៅក្នុងការអនុញ្ញាតឲ្យកងកម្លាំងរុស្ស៊ីឈានទៅមុខទៅទៀតនៅក្នុងការធ្វើសង្គ្រាមជាពិសេសនៅតំបន់ភាគខាងកើតអ៊ុយក្រែនហើយសម្រាប់រដូវក្តៅនិងរដូវរងាដែលឈានចូលមកដល់នេះមន្ត្រីកូរ៉េខាងត្បូងនៅអ៊ុយក្រែនបានលើកឡើងថាប្រជាជនកូរ៉េខាងជើងស្ថិតនៅក្នុងចំណោមអ្នកដែលស្លាប់ច្រើនដែរនៅក្នុងការពីប្រហារដោយមីស៊ីលរបស់អ៊ុយក្រែននៅលើទឹកដីដែលកាន់កាប់ដោយរុស្ស៊ីនៅជិតនឹងទីក្រុង Donetsk កាលពីសប្តាហ៍មុននេះក៏ប៉ុន្តែគេមិនទាន់ច្បាស់ឲ្យដឹងថាតើនោះគឺជាកងកម្លាំងឬក៏ជាយោធាវិស្វករគេបានដឹងថាមានជនបរទេសជាច្រើនដែលកំពុងតាំងនាមជាទាហានស៊ីឈ្នួលរបស់រុស្ស៊ីប៉ុន្តែប្រសិនបើជនជាតិកូរ៉េខាងជើងនៅទីនោះនោះត្រូវបានគេយល់ឃើញថាមិនមែនជាទាហានស៊ីឈ្នួលនោះទេនោះអាចគឺជាទំនាក់ទំនងរវាងរដ្ឋាភិបាលទាំងពីរនៅក្នុងការបញ្ជូនទាហានឲ្យបំពាក់ឯកសណ្ឋានតែម្ដងជាឯកសណ្ឋានរបស់ទីក្រុងមូស្គូរដ្ឋមន្ត្រីការពារជាតិកូរ៉េខាងត្បូងលោកគីមយ៉ុងយុនបានប្រាប់សមាជិកសភានៅទីក្រុងសេអ៊ូលកាលពីសប្តាហ៍មុននេះថាមន្ត្រីកូរ៉េខាងជើងត្រូវបានគេរកឃើញថាមានការដាក់ពង្រាយដើម្បីជួយប្រយុទ្ធរុស្ស៊ីហើយមនុស្សជាច្រើនអ្នកបានស្លាប់នៅក្នុងការវាយប្រហារនោះបើទោះបីជាលោកមិនបានផ្ដល់ព័ត៌មានលម្អិតបន្ថែមក៏ដោយក្តីលោកអេនទ្រីកូវឡែនកូប្រធានមជ្ឈមណ្ឌលប្រឆាំងព័ត៌មានមិនពិតរបស់អ៊ុយក្រែនបានលើកឡើងនៅក្នុងការបង្ហោះនៅក្នុង Telegram ថាជនជាតិកូរ៉េខាងជើងមួយចំនួនត្រូវបានស្លាប់នៅក្នុងទឹកដីអ៊ុយក្រែនហើយអង្គការរបស់លោកគឺជាផ្នែកមួយនៃក្រុមប្រឹក្សាសន្តិសុខនិងការពារជាតិកាលពីថ្ងៃពុធយោធាអ៊ុយក្រែនបានឲ្យដឹងផងដែរថាពួកគេបានបំផ្លាញគ្រាប់រំសើបរបស់កូរ៉េខាងជើងច្រើនណាស់នៅតំបន់ព្រីយ៉ាន់ចម្ងាយតែ60ម៉ាល់តែប៉ុណ្ណោះពីព្រំដែនអ៊ុយក្រែនហើយការចូលរួមនៅក្នុងការធ្វើសង្គ្រាមគឺជាការផ្ដល់ឱកាសមួយដែលត្រូវបានគេដឹងថាជាអាវុធសម្ងាត់នោះហើយដែលកូរ៉េខាងជើងអាចសាកល្បងអាវុធរបស់ពួកគេតាមរយៈការមានបទពិសោធន៍ថ្មីជាមួយនឹងប្រទេសរុស្ស៊ីលោកលីមអ៊ូលឈុនសាស្ត្រាចារ្យនៅវិទ្យាស្ថាន Far Eastern Study ក្នុងទីក្រុងសេអ៊ូលថាសម្រាប់កូរ៉េខាងជើងដែលបានផ្គត់ផ្គង់ដល់ប្រទេសរុស្ស៊ីនៅក្របខ័ណ្ឌនិងក្របកញ្ជ្រួចជាច្រើនគឺវាផ្ដល់សារៈសំខាន់នៅក្នុងការរៀនពីរបៀបគ្រប់គ្រងអាវុធផ្សេងៗទៀតនិងទទួលបានបទពិសោធន៍ប្រយុទ្ធនៅក្នុងពិភពពិតតែម្ដងហើយវាអាចជាកត្តាមួយដែលជំរុញឲ្យពួកគេបញ្ជូនកងទ័ពរបស់ពួកគេដើម្បីដកពិសោធន៍ចម្រុះនិងវឹកវើនៅក្នុងសម័យកាលសង្គ្រាមកាំជ្រួចនិងមីស៊ីលផ្លោងរបស់កូរ៉េខាងជើងត្រូវបានគេលើកឡើងថាមានគុណភាពមិនល្អនោះទេហើយក៏មិនសូវអាចទុកចិត្តបានប៉ុន្មានដែរដែលនោះហើយត្រូវបានពួកគេយកទៅប្រើប្រាស់ហើយគេក៏បានធ្វើឲ្យអ៊ុយក្រែនដឹងអំពីសមត្ថភាពនៃមីស៊ីលរបស់កូរ៉េខាងជើងផងដែរប្រភពអ៊ុយក្រែនមួយបានដឹងថាក្រុងឈុងយ៉ាងត្រូវបានគេប៉ាន់ស្មានថាបានជួយរុស្ស៊ីដល់ទៅពាក់កណ្ដាលនៃគ្រាប់រំសេវនៅក្នុងសមរភូមិនៅក្នុងឆ្នាំ2024នេះដែលមានប្រមាណជា2លានគ្រាប់ត្រូវបានកំទេចហើយប្រព័ន្ធផ្សព្វផ្សាយអ៊ុយក្រែនក៏បានរាយការណ៍ផងដែរថាមីស៊ីល KN-23 គឺយកមកប្រើប្រាស់នៅក្នុងសមរភូមិអ៊ុយក្រែនច្រើនណាស់ហើយពួកគេត្រូវបានប្រើប្រាស់ច្រើនបំផុតនៅក្នុងខែកក្កដា KN-23 គឺជាមីស៊ីលផ្លោងរយៈចម្ងាយខ្លីដែលត្រូវបានសាកល្បងដំបូងគេនៅក្នុងឆ្នាំ2019ហើយគេយកមីស៊ីលនេះប្រៀបធៀបបានជាមួយនឹងមីស៊ីលរបស់រុស្ស៊ីគឺ Iskander M ដែលមានការរត់បានចម្ងាយ280ម៉ាលឬក៏450គីឡូម៉ែត្រហើយវាក៏អាចផ្ទុកក្បាលគ្រាប់500គីឡូក្រាមផងដែរទីក្រុងមូស្គូនិងក្រុងព្យុងយ៉ាងបានបដិសេធនឹងការលក់អាវុធឲ្យគ្នានេះដោយពួកគេបានលើកឡើងត្រឹមតែការនិយាយអំពីការពង្រឹងទំនាក់ទំនងឲ្យកាន់តែស៊ីជម្រៅតែប៉ុណ្ណោះលោកគីមជុងអ៊ុនបានពិពណ៌នាថាលោកពូទីនគឺជាមនុស្សម្នាក់ដែលមានទំនាក់ទំនងល្អជាខ្លាំងជាមួយនឹងលោកគឺជាសមមិត្តដ៏ជិតស្និទ្ធបំផុតរបស់លោកទៀតផងការពីគូកំណត់លោកគីមជុងអ៊ុនលោកពូទីនក៏បានធ្វើដំណើរទស្សនកិច្ចផ្លូវរដ្ឋទៅកាន់កូរ៉េខាងជើងផងដែរហើយនៅក្នុងខែមិថុនានោះលោកទាំងពីរបានចុះហត្ថលេខានៅក្នុងការផ្តល់កិច្ចព្រមព្រៀងជួយគ្នាទៅវិញទៅមកដោយជាការដូរគ្នាជាមួយនឹងកំជ្រួចមីស៊ីនិងផ្នែករឹងនៃសពាវុធផងដែរនោះហើយកូរ៉េខាងជើងត្រូវបានប្រកាសថាទទួលបានជំនួយពិសេសផ្នែកកម្មវិធីផ្កាយរណបចារកម្មរបស់ខ្លួនទីក្រុងជើងយ៉ាងបន្ទាប់ពីរងនការដាក់ទណ្ឌកម្មឲ្យជាច្រើនទូសវ័តដែលជាការប្រតិបត្តិដោយអង្គការសហប្រជាជាតិជំវិញកម្មវិធីមីស៊ីលផ្លោងនៅអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងគឺ
ទឹកដីអ៊ុយក្រែនរួមទាំងការអង្គថាមានការប្រើប្រាស់ដ្រូនទិញឧបករណ៍គុំឬដ្រូនសុទ្ធតែម្ដងទៀតពីអ៊ីរ៉ង់ទៀត